បាទសូចវរ្ម័នហ្នឹងលោកចាថាហ្នឹងហើយអ្នកដែលបានចូលរួមថែរក្សាប្រាសាទពធរបស់លោកទាំងប្រមាណហ្នឹងលោកឲ្យពោមួយណាពោនោះគឺពោនោះសេលើថ្មណាហើយអត់តែបាក់ទេពោនោះគឺនៅរហូតណាឲ្យទៅរស់នៅសោយសុខជាមួយលោកនៅឋានបរលោណាហ្នឹងហើយបើយើងជួយការពារប្រាសាទទាំងអស់ហ្នឹងណាដែលបានធ្វើហ្នឹងហើយបន្ទាប់ពីពោហ្នឹងមានបដាសាណាបដាសាថាអ្នកដែលបំផ្លាញអ្នកដែលធ្វើអីអីខូចខាតទៅគឺឲ្យធ្លាក់ទៅនរកណាហើយនរកហ្នឹងបើយើងទៅមើលអង្គរវត្តទៅគឺកន្លែងមួយឈ្មោះរៅរូណាការធ្វើការចូលរួមធ្វើប្រាសាទដូចបាតផលមកខ្លួនឯងផលខ្លួនឯងផលយ៉ាងម៉េចអឺមានបើយើងយកឧទាហរណ៍ណាតែមួយគាត់ដែលសាលាចរិតហ្នឹងគឺចានៅរាជប្របាទយោសាវរ្ម័នអឺនិយាយពីរឿងការសាងសង់ណាការសាងសង់ប្រាសាទហ្នឹងប៉ុន្តែខ្ញុំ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 លោតទៅមួយសិនពីរឿងមួយទៅដែលយើងយល់ពីកតបកិច្ចនៃព្រះមហាក្សត្រថ្មីបើថាព្រះមហាក្សត្រគ្រប់អង្គដែលឡើងសោយរាជថ្មីកតបកិច្ចរបស់ខ្លួនឯងមាន3យ៉ាងសំខាន់ដំបូងគេគឺទី1គឺកសាងនឹងសំណង់សាសនាដើម្បីឧទ្ទិសដល់បុព្វការីជនណាបុព្វការីជនគឺទី2បានធ្វើសំណង់ផ្សេងៗដើម្បីខ្លួនឯងហើយបានទី3គឺការងារសាធារណៈការងារសាធារណៈនោះគឺវាមានច្រើនយ៉ាងដូចនិយាយមកមិញណាបណ្ដាញផ្លូវធ្វើអីលាក់លាក់ប្រព័ន្ធទឹកអីអីទាំងអស់ហ្នឹងគឺជាកិច្ចការសាធារណៈណាគឺជាភារកិច្ចស្ដេច3សំខាន់ណាដែលឡើងសោយគ្រប់អង្គណាគ្រប់អង្គដែលធ្វើហើយទៅឥឡូវយើងសួរតើប្រាសាទធ្វើដើម្បីអីដើម្បីឲ្យយល់រឿងហ្នឹងប្រាសាទមិនមែនជាលំនៅឋានរបស់មនុស្សហ្នឹងហើយប្រាសាទគឺជាស្អីប្រាសាទគឺជាឋានរបស់ទេពណាឋានរបស់ព្រះដូចយើងធ្វើពហិអញ្ចឹងគឺកន្លែងបង្កល់ព្រះមិនមែនកន្លែងយើងកន្លែងធ្វើបុណ្យមិនមែនកន្លែងមិនមែនប្រសងទៅគង់នៅទេណាណាកន្លែងកន្លែងព្រះដូចយើងដូចលោកមានអាសនៈមួយចឹងណាដូចមានរោមមួយគឺមិនមែនតែមើលទៅដេកក្នុងទេនោះទៅសំពះព្រះថ្វាយបង្គំព្រះធ្វើបុណ្យពេលទៅបុណ្យទៀតណាបុណ្យទៀតហើយយើងចេញមកនៅកន្លែងយើងហ្នឹងហើយហើយទូនីតិវាជ្រៅនេះជាស្អីអ្នកសាងសង់ទៅគោរពបូជាប្រាសាទដែលខ្លួនឯងធ្វើខ្លួនឯងគោរពបូជាស្ដេចអឺនឹងទេពអង្គណាព្រះអង្គណាយើងទៅគោរពបូជាទៅទៅទៅព្រះអង្គហ្នឹងក្នុងគោលបំណងថាពេលទៅឋានមួយទៀតនោះយើងទៅបានទៅនៅជាមួយនឹងព្រះនោះណាបាទទៅនៅកន្លែងនោះទៅឋានណាបើថាប្រាសាទជាកន្លែងគោរពបូជាដល់ទេពដែលអ្នកកសាងសាងសង់ណាហើយអ្នកសាងសង់ហ្នឹងពេលដែលខ្លួនឯងស្លាប់ទៅទៅរស់នៅឋាននោះទៅរស់នៅឋាននោះនៅឋានដែលគាត់សាងសង់ហ្នឹងហើយដូច្នេះហើយយើងមើលឥឡូវយើងលោតមកសម័យបច្ចុប្បន្នតើយើងខំធ្វើចិត្តដីដើម្បីអីម្ដាយអូនតាយើងណាយើងต้องធ្វើឲ្យល្អព្រោះអីព្រោះអានេះជាឋានដែលបរមសុខថាសុគតិភពណាដែលលោកនៅសោយសុខនៅនៅបរលោដូច្នេះប្រាសាទគឺជាទីឋានមនុស្សនឹងទៅរស់នៅពេលខ្លួនឯងស្លាប់ទៅណាយើងមើលចម្លាក់នៅនៅនៅអង្គរវត្តនៅកន្លែងសួនរកកន្លែងឡើងឋានសួគ៌ឃើញសួគ៌ជាន់ទី1ទី2ទី3អីរហូតដល់32ជាន់ហ្នឹងតើឋានសួគ៌ជាន់ទាំងអស់ហ្នឹងរូបរាងមិនមនុស្សជាប្រាសាទដែលអណ្ដែតនៅលើអាកាសថាមានអាកាសមិនចឹងជាទីឋានដែលខ្លួនឯងបានធ្វើខ្លួនឯងទៅនៅនោះណាដូច្នេះហើយគោលដៅនៃការធ្វើប្រាសាទគឺថាដើម្បីបូជាព្រះដែលខ្លួនឯងនៅរស់ហើយវាទីលំនៅរបស់ខ្លួនឯងពេលខ្លួនឯងស្លាប់ទៅដូច្នេះអ្នកដែលចូលរួមសាងសង់ទាំងប្រមាណធ្វើប្រាសាទទាំងប្រមាណគឺអ្នកនឹងបានចំណែកមួយដែលព្រះមហាក្សត្រដូចយើងត្រឡប់ទៅវិញនៅសតវត្សទី6ថ្ងៃទីថ្ងៃចុងទី10ដល់10របស់បាទសូចវរ្ម័នហ្នឹងលោកចាថាហ្នឹងហើយអ្នកដែលបានចូលរួមថែរក្សាប្រាសាទពធរបស់លោកទាំងប្រមាណហ្នឹងលោកឲ្យពោមួយណាពោនោះគឺពោនោះសេលើថ្មណាហើយអត់តែបាក់ទេពោនោះគឺនៅរហូតណាឲ្យទៅរស់នៅសោយសុខជាមួយលោកនៅឋានបរលោណាហ្នឹងហើយបើយើងជួយការពារប្រាសាទទាំងអស់ហ្នឹងណាដែលបានធ្វើហ្នឹងហើយបន្ទាប់ពីពោហ្នឹងមានបដាសាណាបដាសាថា អ្នកដែលបំផ្លាញអ្នកដែលធ្វើអីអីខូចខាតទៅគឺឲ្យធ្លាក់ទៅនរកណាហើយនរកនោះបើយើងទៅមើលអង្គរវត្តទៅគឺកន្លែងមួយឈ្មោះរៅរូណាអានរកដែលទៀបតែដែលក្រោមគេបំផុតដែលរហូតដល់ឲ្យដល់អាយុអស់អស់ព្រះអាទិត្យអស់ពន្លឺព្រះច័ន្ទអស់អស់ពន្លឺទៅបាននោះអាចរស់ពីនរកវិញបានណាឃើញជ្រៅពេលវាវាវាទោសនោះក៏ជ្រៅណាហើយពោក៏បានបានដែរបានដែរណាហ្នឹងហើយដោយសារហ្នឹងនេះដោយសារហ្នឹងហ្នឹងហើយបានមនុស្សទាំងអស់មានទីបំណឹងណាទីបំណឹងទៅអនាគតអញធ្វើភាសាដែលល្អរង្វាន់របស់អញទៅអនាគតគឺរស់នៅកន្លែងហ្នឹង អញ្ចឹងលើពីកាតព្វកិច្ចហ្នឹងបង បាទលើកាតព្វកិច្ច បាទ ស្ព្រិចផ្នែកសិលធម៌ បាទ។